ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះនាងខ្ញុំចង់ចែករំលែកពីរបៀបធ្វើប្រឡាក់សាច់ជ្រូកយ៉ាងម៉េចឲ្យមានរសជាតិឆ្ងាញ់ចាមុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីនាងជាបន្តបន្ទាប់ចាតើឥឡូវយើងមកមើលពីរបៀបធ្វើទាំងអស់គ្នាចាចិត្តមកយើងសាច់ជ្រូកយើងបានហាន់វាជាស្ដើងបែបហ្នឹងមកចាំតើមកចាប់ដើមដាក់ស្ករចាស្ករយើងដាក់ចំនួន3ស្លាបព្រាមកចាំតើយើងដាក់ហើយយើងចាប់ដើមធ្វើការកូរច្បាច់វាឲ្យវាចូលជាតិទៀតមកចាំតើវាចូលជាតិហើយយើងចាប់ដើមដាក់ប៊ីចេងយើងចាដាក់ប៊ីចេង1ស្លាបព្រាជាស់តូចហ្នឹងមកចាយើងចាប់ដើមធ្វើការច្បាច់វាទៀតមកដើម្បីឲ្យវាចូលជាតិគ្នាមកល្អចាយើងកូរច្បាច់បែបហ្នឹងមកយើងដាក់យើងច្បាច់វាឲ្យខ្លាំងចឹងមកដើម្បីវាឆាប់ចូលជាតិចាំធ្វើវាច្បាច់វាចូលជាតិតិចហើយចាប់ដើមដាក់អំបិលចាំអំបិលយើងដាក់ប៉ុណ្ណឹងមកចាំតើវាយើងដាក់អំបិលចូលចាប់ដើមធ្វើការច្បាច់វាទៀតបន្តការច្បាច់ឡើងដើម្បីវាចូលជាតិគ្នាបានល្អប៉ុន្តែកាលណាបើយើងប្រឡាក់សាច់យើងអត់ច្បាច់ទេគឺវាអត់ចូលជាតិទេវាអាចសាច់ខ្លះស្អុយអញ្ចឹងតែធ្វើការច្បាច់វាខ្លាំងចឹងមកចាំតមកចាប់ដើមដាក់ទឹកប៉េងខ្យងយើងហ្នឹងដើម្បីបន្ថែមឲ្យជារសសាច់យើងឲ្យកាន់តែឈ្ងុយឆ្ងាញ់បន្ថែមទៀតចាចឹងយើងដាក់ទឹកប៉េងខ្យងចូលមកចាបន្តវិញទឹកប៉េងខ្យងយើងផ្ដើមធ្វើការច្បាច់វាទៀតមកចាចំពោះសាច់ជ្រូកនេះវាទំនប្រហែលជាចង7ខាំអីហ្នឹងចា7ខាំចឹងយើងប្រឡាក់វាចឹងកូរច្បល់វាចុះឡើងបែបហ្នឹងមកចាំដល់យើងច្បាច់វាចូលចិត្តបានល្អយើងទុកផ្អាប់វារយៈពេល2ម៉ោងទៅ3ម៉ោងសិនមកចាតោះមកយើងចាប់ផ្ដើមធ្វើការដាក់ខ្ទះយើងហ្នឹងចាខ្ទះយើងដាក់ក្តៅខ្លាំងបែបហ្នឹងមកយើងដាក់ខ្លាញ់វាឲ្យក្តៅមកពេលយើងចៀនទៅវាជាប់ខ្ទះអញ្ចឹងដាក់ក្តៅហើយយើងចាប់ផ្ដើមដាក់សាច់យើងចូលមកចាំតើវាដាក់សាច់យើងចូលរួចរាល់ហើយចាឥឡូវសាច់យើងចាប់ផ្ដើមឆ្អិនមកចំហៀងហើយយើងអាចធ្វើការប្រែវាបានហើយចាយើងប្រែត្រឡប់វាសិនហ្នឹងមកចាយើងធ្វើការប្រែម្ដងមួយបែបហ្នឹងមកចាឥឡូវសាច់យើងវាឆ្អិនបានមកចំហៀងទៀតហើយអញ្ចឹងយើងអាចប្រែចុះយកមកណាឆ្អិនយើងដាក់វាមកចំហៀងមកគៀនសិនមកចាដើម្បីវាស្រក់ខ្លាញ់បានល្អចាឥឡូវសាច់ជ្រូកយើងបានជារួចរាល់យើងអាចធ្វើការបិទហ្គាសបានចាតើវាចេញបងដួសដាក់ចោលចានបែបហ្នឹងមកចាជាការស្រេចឥឡូវសាច់ជ្រូកយើងបានជារួចរាល់ហើយចាមើលទៅជាទំនើបមែនតើចាវិធីនេះសួរមែនតើបងប្អូនអាចសាកធ្វើនៅផ្ទះបានងាយចាបើសិនជាមានសំណួរជាចម្ងល់អីអាចខមមិនខាងក្រោមវីដេអូនេះបានចាឥឡូវមកសាកញ៉ាំបាយជាមួយគ្នាខ្ញុំទាំងអស់គ្នាចាយើងមានបាយចឹងមកចាហើយនេះខ្ញុំមានជក់ដែរគឺជក់ស្ពៃចាយើងធ្វើការបន្ទាប់ជ្រលក់បែបហ្នឹងមកចាតើវាបន្ទាប់ជ្រលក់វាហើយយើងចាប់ផ្ដើមធ្វើការញ៉ាំមកចាហើយយើងសេរីតិចមកចាប់ផ្ដើមធ្វើការញ៉ាំវាមកចាបន្ទាប់ពីយើងភ្លក់រួចរាល់ហើយតែនិយាយវាថាជាតិវិញឆ្ងាញ់ជាតិដល់ជាតិដែរហើយពេលតើយើងញ៉ាំហើយយើងញ៉ាំជាមួយនឹងទៅកូកាទៀតនិយាយថាឆ្ងាញ់អើយសាន់ឆ្ងាញ់ចាជាចឹងក្រោយនឹងសូមគោរពជូនពរដល់ពុកម៉ែបងប្អូនសុខភាពល្អទទួលទានបាននិងសម្រេចគ្រប់ព្រះកើតក្នុងប្រាថ្នាចាជាចំការសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share និង Subscribe Channel របស់នាងខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តចាជាចំការសូមអរគុណសូមជម្រាបលា